បិសាចលើមេឃយន្តហោះ S-35 លែងមានសុវត្ថិភាពទៀតហើយប្រសិនបើយើងមិនទទួលបានអ្វីដែលយើងទាមទារទេអាមេរិកកុំសង្ឃឹមថានឹងរួចខ្លួនអីសោះទោះរត់ទៅលាក់ខ្លួនដល់ទីណាក៏ដោយក៏យើងនៅតែតាមរកឃើញដែរនេះគឺជាសម្ដីគំរាមរបស់អ៊ីរ៉ង់ខណៈដែលលោកប្រធានាធិបតីដូណាល់ត្រាំប្រកាសទុកពេល10ថ្ងៃទៀតឲ្យអ៊ីរ៉ង់ដើម្បីទុកឱកាសចរចាគ្នាលោកត្រាំបានអះអាងថាអ៊ីរ៉ង់ជាអ្នកសុំអង្វរឲ្យមានកិច្ចព្រមព្រៀងមិនមែនខ្ញុំទេលោកបានបន្តថាអ៊ីរ៉ង់បានស្នើសុំឲ្យផ្អាកការវាយប្រហារលើរោងចក្រថាមពលរបស់ខ្លួនរយៈពេល7ថ្ងៃសិនប៉ុន្តែលោកបានទុកពេលឲ្យដល់ទៅ10ថ្ងៃតែម្ដងដើម្បីកុំឲ្យពិបាកពេកដោយកំណត់ឲ្យផុតកំណត់ត្រឹមថ្ងៃទី6ខែមេសានេះពេលនិយាយតាមទូរស័ព្ទទៅកាន់ Fox News លោក Trump បានមានប្រសាសន៍ថាអាមេរិកកំពុងស្ថិតក្នុងដំណើរការចរចាជាមួយនឹងអ៊ីរ៉ង់យ៉ាងរលូនលោកបានបន្ថែមថាពួកគេនិយាយមកកាន់ខ្ញុំស្រួលបួលយ៉ាងទន់ភ្លន់តាមរយៈមនុស្សរបស់ខ្ញុំដោយសួរថាតើយើងអាចមានពេលវេលាបន្ថែមទៀតដែរឬទេដើម្បីជជែកគ្នាលោក Trump បានបន្តទៀតថាពួកគេបានសុំខ្ញុំ7ថ្ងៃហើយខ្ញុំនិយាយថាឲ្យ10ថ្ងៃតែម្ដងទៅពីព្រោះពួកគេបានឲ្យនាវាមកខ្ញុំគឺយើងនិយាយអំពីនាវាចំនួន8គ្រឿងត្រង់ចំណុចនេះលោក Trump ចង់មានន័យថាអ៊ីរ៉ង់បានអនុញ្ញាតឲ្យនាវាដឹកប្រេងឆ្លងកាត់ច្រកសមុទ្រហូមូសជាកាដូដល់គាត់អំឡុងកិច្ចពិភាក្សាគ្នាទោះជាយ៉ាងណាអ៊ីរ៉ង់នៅតែប្រកែកម្ដងជាពីរដងថាគ្មានការចរចាដើម្បីបញ្ចប់សង្គ្រាមណាមួយបានកាត់ឡើងនោះឡើយមិនត្រឹមតែប្រកែកបែបនេះទេលោកស៊ីខាឈីអ្នកនាំពាក្យយោធាអ៊ីរ៉ង់នៅថែមទាំងគម្រាមផងដែរថាឥឡូវនេះយន្តហោះចម្បាំង S-35 របស់អាមេរិកលែងមានសុវត្ថិភាពហើយលោកបានបន្តថាប្រសិនបើសង្គ្រាមបញ្ចប់ប៉ុន្តែយើងនៅតែមិនទទួលបានដោយអ្វីដែលយើងទាមទារដូចជាការបញ្ចប់សង្គ្រាមជាអចិន្ត្រៃយ៍និងសំណងពេញលេញនោះទេនោះអាមេរិកគុំសង្ឃឹមថាបានរួចខ្លួនឲ្យសោះលោកស៊ីខាឈីបានបន្តថាពេលណាទាហានអាមេរិករត់ទៅលាក់ខ្លួនក្នុងសន្តាគារណាមួយសន្តាគារនោះនឹងក្លាយជាគោលដៅដែលត្រូវវាយប្រហារមិនខានលោកបានបន្ថែមថាសូមប្រាប់យើងអំពីទីតាំងរបស់ពួកគេយើងនឹងសងសឹកឲ្យប្រទេសមូស្លីមទាំងអស់អ្នកនាំពាក្យរូបនេះក៏បានប្រាប់បណ្ដាប្រទេសនៅតំបន់ឈូងសមុទ្រឲ្យបណ្ដេញទាហានអាមេរិកចេញពីមូលដ្ឋានរបស់ពួកគេផងដែរ។